ក្រុមការយកចិត្តទុកដាក់របស់មេបញ្ជាការតំបន់ប្រតិបត្តិការសឹកក្រុងកំពង់ធំមកលើមន្ត្រីក្រមបាទដែលកំពុងតែប្រតិបត្តិការនៅតាមគោលដៅក៏ដូចជានៅតាមបណ្ដាផ្នែកសឹកក្រុងស្រុកក្រុងដែលតែងតែមានការព្រួយបារម្ភចំពោះសុខភាពអនាម័យនិងក្រុមគ្រួសាររបស់យុធិនឯកឧត្តមមេបញ្ជាការតែងតែចុះសួរសុខទុក្ខពីជីវភាពរស់នៅដើម្បីផ្ដល់កម្លាំងចិត្តដល់យុធិនឲ្យខិតខំប្រឹងប្រែងគោរពវិន័យនិងសេចក្តីថ្លៃថ្នូររបស់អង្គភាពជានិច្ចកាលក៏តែងតែមានឯកឧត្តមមេបញ្ជាការតំបន់ប្រតិបត្តិការសឹកក្រុងកំពង់ធំបានផ្ដល់នូវភាពជឿជាក់ជាអ្នកដឹកនាំដ៏មានចិត្តសន្តោសប្រណីមេត្តាធម៌ដល់យុធិនចំណុះឲ្យតំបន់ប្រតិបត្តិការសឹកក្រុងកំពង់ធំទាំងអស់ជាស្ដែងនៅរសៀលថ្ងៃទី1ខែកក្កដាឆ្នាំ2017បន្ទាប់ពីឯកឧត្តមមេបញ្ជាការបានជួបសំណេះសំណាលជាមួយនឹងបងប្អូនប្រជាពលរដ្ឋស្ថិតនៅក្នុងឃុំបន្ទាយស្ទោងចំនួន7300នាក់រួចមកក៏បានអញ្ជើញចុះសួរសុខទុក្ខអនុសេនីយ៍ត្រីផាន់ធិននាយរងការិយាល័យអភិវឌ្ឍនៃបញ្ជាការដ្ឋានតំបន់ប៉ັດបាត់ការសក្រងកំពង់ធំដែលកំពុងតែមានជំងឺសម្រាប់ព្យាបាលនៅផ្ទះស្ថិតនៅក្នុងភូមិព្រៃប្រោះឃុំត្បែងស្រុកកំពង់ស្វាយខេត្តកំពង់ធំឯកឧត្តមឧត្តមសេនីយ៍ត្រីសោមសុននៃបញ្ជាការតំបន់ប៉ັດបាត់ការសក្រងកំពង់ធំនិងជាប្រធានសមាគមអតីតយុតិជនកម្ពុជាខេត្តកំពង់ធំបានមានប្រសាសន៍ថាក្នុងនាមឯកឧត្តមជាមេបញ្ជាការតំបន់ប្រតិបត្តិការសឹកក្រុងកំពង់ធំគឺអាណិតស្រឡាញ់យុធិនទាំងអស់ដូចជាកូនជាចៅនិងពំបានរើសអើងចំពោះបុគ្គលណាម្នាក់នោះទេដោយសារតែគិតថាយុធិនទាំងអស់ជាសរសៃឈាមចង្វាក់របស់បេះដូងតំបន់ប្រតិបត្តិការសឹកក្រុងកំពង់ធំជាថ្នាលកិត្តិយសរបស់យុធិនគ្រប់រូបដូច្នេះមិនអាចមិនអើពើចំពោះយុធិនណាម្នាក់បានឡើយនៅក្នុងឱកាសចុះសួរសុខទុក្ខនិងផ្ដល់កម្លាំងចិត្តដល់យុធិនដែលកំពុងតែស្នាក់នៅមានជំងឺប្រចាំកាយក៏បានផ្ដល់របស់កម្ដរដៃបន្តិចបន្តួចដល់លោកផាន់ធិនដែលកំពុងតែមានជំងឺដែលមានអង្ករចំនួន25គីឡូក្រាមមីយើងមួយកែទឹកផ្លែឈើ2កែថវិកា400,000រៀលផងដែរខេត្តកំពង់ធំខ្ញុំមរតាធ្វើសេចក្តីរាយការណ៍